จะសូមស្វាគមន៍មកកាន់វគ្គកិច្ចសម្ភាសន៍ពីកម្មវិធីព័ត៌មានរបស់ប៉ុស្តិ៍ព័ត៌មាន CNC ចាស់ហើយនៅថ្ងៃនេះពីកម្មវិធីមានកិត្តិយសដែលបានលោកជំទាវអង្គញាសៀងច័ន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍចាស់បានផ្ដល់កិត្តិយសឲ្យក្រុមការងាររបស់ CNC បានមកជួបសម្ភាសន៍ផ្ទាល់ជាមួយលោកជំទាវនៅក្រុមហ៊ុនហេងអភិវឌ្ឍចាស់ហើយសម្រាប់ប្រធានបទថ្ងៃនេះគឺនិយាយតាក់ទងទៅនឹងស្ត្រីនិង7មករាចាស់ទស្សនិកជនជាទីមេត្រីលោកអ្នកនាងប្រហែលជាធ្លាប់បានស្គាល់ក៏ដូចជាធ្លាប់បានឮហើយរថយន្តអង្គរដែលជាស្នាដៃផលិតរបស់កូនខ្មែរចាស់ហើយនៅថ្ងៃនេះតែម្ដងដែលជាថ្ងៃទី7មករាចាស់រថយន្តអង្គរបានធ្វើការសម្ពោធបង្ហាញជាផ្លូវការហើយជូនទៅដល់ទស្សនិកជនបងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាចង់ដឹងថាតើមូលហេតុអ្វីបានជារថយន្តអង្គរធ្វើពិធីបង្ហាញខ្លួននៅចំថ្ងៃទី7មករាហើយចង់ដឹងថាតើរថយន្តអង្គរមានលក្ខណៈពិសេសអ្វីខ្លះនោះចាដូច្នេះសូមគោរពអញ្ជើញលោកអ្នកនាងទស្សនាក៏ដូចជាស្ដាប់កិច្ចសម្ភាសន៍រវាងនាងខ្ញុំជាមួយលោកជំទាវអង្គញាសៀងច័ន្ទហេងដូចតទៅចាសូមគោរពជំរាបសួរលោកជំទាវចាលោកជំទាវនាងខ្ញុំចង់ដឹងថាតើមូលហេតុអ្វីបានជារថយន្តអង្គរធ្វើពិធីបង្ហាញខ្លួននៅថ្ងៃចំថ្ងៃទី7មករាដែលជាថ្ងៃរំដោះប្រជាពលរដ្ឋខ្មែរពីរបបប្រល័យពូជសាសន៍ប៉ុលពតនោះចាខ្ញុំសូមអរគុណចំពោះស្ថានីយ៍ទូរទស្សន៍ CNC ដែលបានមកធ្វើកិច្ចសម្ភាសន៍ជាមួយនឹងខ្ញុំថ្ងៃនេះខ្ញុំសូមបញ្ជាក់ផងដែរថារថយន្តអង្គររើសថ្ងៃ7មករាយកមកបង្ហាញខ្លួននៅថ្ងៃនេះគឺចង់និយាយថាថ្ងៃនេះគឺជាថ្ងៃមួយជាមហាជ័យជំនះគឺជាថ្ងៃជ័យជំនះហើយថ្ងៃនេះហើយដែលបើអត់ពីថ្ងៃនេះក៏អត់មានរថយន្តអង្គរធ្វើបានដែរថាអញ្ចឹងខ្ញុំចង់បញ្ជាក់ថាថ្ងៃនេះជាថ្ងៃមហាជ័យជំនះរបស់យើងទាំងអស់គ្នាជាពិសេសថ្ងៃនេះគឺជាថ្ងៃដែលផ្ដល់កំណើតទី2មកឲ្យយើងចាសូមអរគុណលោកជំទាវអាចរំលឹកបានទេតកតងទៅនឹងសម័យកាលនេះឆ្នាំសម័យកាលបច្ចុប្បន្ននេះក៏ដូចជាប្រៀបធៀបកាលពីសម័យប៉ុលពតនៅឆ្នាំ1975ដល់ឆ្នាំ1979ថាតើមានលក្ខណៈខុសប្លែកគ្នាយ៉ាងដូចម្តេចខ្លះដែរចាសូមជើញចាចំពោះថ្ងៃ7មករាឆ្នាំ1979និងថ្ងៃ7មករា2013គឺពីនោះមកដល់នេះវាមានរយៈពេល34ឆ្នាំចាអញ្ចឹងមានការខុសគ្នាឆ្ងាយណាស់គឺកាលពីក្រោយថ្ងៃរំដោះ7មករា1979ទីក្រុងយើងគឺអត់មានផ្លូវអត់មានមនុស្សដើរផ្ទះអត់មានមនុស្សនៅហើយកន្លែងណាក៏ស្ងាត់ងំហើយវាដូចថាវារហ័សឋានមួយដូចថាយើងទៅងើបផុតពីក្រញាំបិសាចហើយយើងដូចថាទៅរស់រៀនមានជីវិតអ្វីទៅដូចថាវាអត់មានអីទាំងអស់អញ្ចឹងមកដល់ថ្ងៃនេះគឺវាប្រែប្រួលខ្លាំងជាពិសេសដូចថាក្រុមហ៊ុនខ្ញុំរីកមុខរីកមាត់ដោយសារថ្ងៃ7មករាហើយយើងផលិតរថយន្តអង្គរបានមកដល់ថ្ងៃនេះបើសិនជាអត់មាន7មករាក៏យើងមិនអាចផលិតរថយន្តអង្គរបានដែរហើយជាពិសេសជាងនេះទៅទៀតគឺថា7មករា1979និង7មករា2013គឺខុសប្លែកគ្នាឆ្ងាយណាស់វិលទៅខាងរាជរដ្ឋាភិបាលយើងគឺក្នុងហ្នឹងសម្ដេចទាំង3គឺលោកបានវិវត្តរៀបចំប្រទេសជាតិយើងមានការរីកចម្រើនគ្រប់បែបយ៉ាងដូចឃើញស្រាប់ហើយមានតាំងពីផ្លូវថ្នល់សាលារៀនវត្តអារាមនិយាយរួមរីកចម្រើនគ្រប់វិស័យទាំងអស់ចាដូចថាសម័យពុនតាំងពីដើមមកខ្ញុំធ្លាប់ឮម៉ាក់តាយាយខ្ញុំជាពិសេសតាទូតតែម្ដងគាត់ថាណែតិចទៀតនឹងមានស្ពានមាសស្ពានប្រាក់ឥឡូវយើងបានឃើញហើយគឺសម័យនេះគឺយើងសម័យដៃជោយើងបានឃើញមានស្ពានអាកាសនឹងហើយដែលជាស្ពានមាសស្ពានប្រាក់ចាសូមអរគុណលោកជំទាវឥឡូវនេះយើងត្រឡប់តាក់ទងមកខាងរថយន្តអង្គរវិញតាំងដែលនាងខ្ញុំធ្លាប់បានទទួលព័ត៌មានថារថយន្តអង្គរនេះតាមពិតទៅដូចជាត្រូវបានសម្ពោធបង្ហាញខ្លួនតាំងពីខែកក្កដាឆ្នាំ2012មកម្លេះប៉ុន្តែជារួមរហូតមកដល់ថ្ងៃទី7មករាឆ្នាំ2013នេះទើបយើងបានធ្វើការបង្ហាញជាផ្លូវការដូច្នេះនាងខ្ញុំចង់ដឹងថាតើអានេះបណ្ដាលមកពីមូលហេតុអ្វីដែរចាលោកជំទាវចាអរគុណចំណុចនេះខ្ញុំសូមបញ្ជាក់ជូនដែរថារថយន្តអង្គរយើងដែលកាលពីមុនយើងបានគ្រោងនឹងបើកបង្ហាញបើកលក់នៅឆ្នាំ2012នៅខែ7ខែកក្កដាប៉ុន្តែយើងមិនបានបើកធ្វើកម្មការដែលយើងបានគ្រោងទុកគឺខ្ញុំមានការខកចិត្តចំពោះដៃគូខ្ញុំយ៉ាងខ្លាំងហើយចំពោះការខកចិត្តនេះគឺថាកន្លងមកយើងធ្វើអីយើងធ្លាប់ទុកចិត្តគេអញ្ចឹងក្រុមហ៊ុនជូលៀងគ្រប់
ដែលគាត់មកសហការថាគាត់មានរោងចក្ររថយន្តមកសហការធ្វើរថយន្តអគុយជាមួយយើងនឹងគឺធៀបពិតតើយើងបានចុះអនុសារណៈជាមួយគាត់ហើយគឺក្រុមហ៊ុនគាត់អត់មានរោងចក្ររថយន្តចាគឺគាត់មានតែផ្ទៃដីទៅទេហើយគាត់មកផលមកបោកប្រាស់យើងអញ្ចឹងយើងចាញ់បោកគាត់ហ្នឹងគឺប្រើរយៈពេលជិត1ឆ្នាំចាទម្រាំយើងដឹងការពិតដល់យើងដឹងការពិតយើងទៅមកចាប់ផ្ដើមធ្វើដោយផ្ទាល់ដៃខ្លួនយើងជាមួយលោកញៀនផលិតហ្នឹងគឺចាប់ផ្ដើមធ្វើនៅខែ7ឆ្នាំ2012អញ្ចឹងខែ7មកដល់ខែ1មករានេះគឺមានរយៈពេល5ខែយើងផលិតបានរថយន្តដែលសង្ហារបស់យើងនេះចាអញ្ចឹងចំណុចនេះក៏ខ្ញុំសូមអភ័យទោសចំពោះទស្សនិកជនក៏ដូចជាបងប្អូនដែលមានការគ្រប់គ្រងរថយន្តអង្គរដូចថាកន្លងមកដូចថាអ្វីយើងទុកចិត្តនៅលើដៃគូរបស់យើងសហការគ្នាហើយយើងដូចថាចំណេះវិជ្ជាយើងមានតិចយើងសង្ឃឹមរួមគ្នាតែទីបំផុតអ្នកដែលមកនឹងគឺគេធ្វើឲ្យយើងខកចិត្តនិយាយរួមដូចថាគេអត់មានស្អីសោះគេមកពោលយើងថាមានអញ្ចឹងក៏សូមការអភ័យទោសផងចំពោះការដែលមិនបានផលិតរថយន្តតាន់បំរើសេចក្តីត្រូវការរបស់បងប្អូនដែលកំពុងរងចាំហើយខ្ញុំមានការសោកស្ដាយណាស់គឺថារាល់ចំនួនមុខទំនិញចំនួនទាំងអស់គេធ្លាប់ថាយើងខំប្រឹងធ្វើទំនិញហ្នឹងដើម្បីផ្សព្វផ្សាយយកទៅលក់ឲ្យគេឲ្យរម៉ួយទិញតែដល់ឡែកទំនិញរបស់យើងនេះរថយន្តអង្គរគឺថាយើងខំដូចថាយើងផលិតមិនទាន់បានផងអ្នកត្រូវការទិញគេត្រូវការទិញយើងច្រើនអញ្ចឹងឥឡូវដល់ថ្ងៃនេះខ្ញុំបានថាថ្ងៃជ័យជំនះ7មករាខ្ញុំទទួលជ័យជំនះដោយសម្ដេចដែលលោកបានរបស់យើងចេញពីជំនាន់ប៉ុលពតអញ្ចឹងដូចថាខ្ញុំថ្ងៃនេះខ្ញុំបង្ហាញរថយន្តអង្គរហ្នឹងគឺថាខ្ញុំមានជ័យជំនះមានមោទនភាពថាខ្ញុំរួមសហការពីអ្នកលោកញៀនផលិតហ្នឹងគឺយើងធ្វើដោយខ្លួនឯងមិនមានបច្ចេកវិទ្យាពីប្រទេសពីមិត្តភ័ក្តិក្រុមហ៊ុនបណ្ដាប្រទេសដែលថាគេមកផបោកយើងទេចាអញ្ចឹងក៏បានចាំថាថ្ងៃនេះយើងកូនខ្មែរយើងទទួលជ័យជំនះដោយសម្ដេចតែបានរំដោះពួកយើងចេញពីកញ្ញាបិសាយប៉ុលពតអញ្ចឹងចាសូមអរគុណលោកជំទាវតេតងទៅនឹងរថយន្តអង្គរដែលជាស្នាដៃផលិតរបស់កូនខ្មែរនោះលោកជំទាវក៏ថាតើវត្តមានរបស់រថយន្តអង្គរនៅក្នុងប្រទេសកម្ពុជាដែលយើងផលិតបានខ្លួនឯងនេះបានជួយលើកមុខមាត់កម្ពុជាយើងយ៉ាងណាដែរនៅលើឆាកអន្តរជាតិចាលោកជំទាវខ្ញុំសូមអរគុណចំណុចនេះកាលពីថ្ងៃទី4ទី5ទី6មករាយើងនេះគឺរថយន្តអង្គរយើងបានបើកបង្ហាញរៀងនៅតាមផ្លូវសាធារណៈចាក្នុងរាជធានីភ្នំពេញយើងគិតទៅយើងបើកក្នុងមួយថ្ងៃបានជាង100គីឡូគាត់តែបើកសាកល្បងគឺទៅកន្លែងណាគឺទទួលការគ្រប់គ្រងហើយកក់ស្ទះគេឈប់មើលគ្រប់គ្នាដូចថាយើងចង់ថតបង្ហាញថាយើងផលិតបានហើយរថយន្តអង្គរយើងមានរាងសង្ហាឲ្យសមឈ្មោះនឹងអង្គរនឹងចឹងចាអញ្ចឹងខ្ញុំមានមោទនភាពខ្លាំងណាស់ព្រោះគ្រប់កន្លែងលោកញៀនផលិតឲ្យគាត់ធ្វើការបើកបរដើម្បីយើងផ្សព្វផ្សាយហ្នឹងគឺមានការគ្រប់គ្រងច្រើនខ្ញុំយល់ថាយើងមានជោគជ័យមួយហើយចាលោកជំទាវរំពឹងទេថានៅថ្ងៃខាងមុខរថយន្តអង្គរនឹងទទួលបានការគ្រប់គ្រងច្រើនពីសំណាក់បងប្អូនប្រជាពលរដ្ឋយើងក៏ដូចជាពីសំណាក់ជនបរទេសមួយចំនួនដែលគាត់និយមការប្រើប្រាស់រថយន្តនេះចាជាចំណុចកន្លែងនេះចំពោះខ្ញុំផ្ទាល់ខ្ញុំសង្ឃឹមថារថយន្តអង្គរយើងស៊េរី2013ទាំងស៊េរី2012មានការគ្រប់គ្រងច្រើនពីមហាជនទូទាំងប្រទេសប្រជាណាចក្រកម្ពុជាយើងក៏ដូចជាជនមហាជននៅបរទេសដែរគេមានការចាប់អារម្មណ៍ច្រើនប៉ុន្តែពិសេសនោះគឺរថយន្ត2013នេះគឺមានមោទនភាពខ្លាំងមែនតើដូចថាខ្ញុំសូមកោតសរសើរស្នាដៃលោកញៀនផលិតដែលរួមសហការជាមួយខ្ញុំនឹងយើងកែច្នៃបានរថយន្តដល់មហាអស្ចារ្យគឺរថយន្តនេះមានភាពចម្លែកគឺដូចថាមិត្តភ័ក្តិដែលគាត់អញ្ជើញមកពីបរទេសគាត់ឃើញគាត់ស្ញប់ស្ញែងគាត់ថាមិននឹកឃើញថាខ្មែរយើងធ្វើបានដល់ប៉ុណ្ណឹងគឺថាអស្ចារ្យមែនចាអញ្ចឹងខ្ញុំមានការត្រេកអររីករាយយ៉ាងខ្លាំងដូចថាក្រោយពីបានយើងបង្ហាញរៀងបានតិចទៅមានការគ្រប់គ្រងច្រើនហើយចំពោះអាការអគុយกับบច្ចេកវិទ្យាគឺយើងធ្វើបានទៅតាមស្តង់ដារចាអញ្ចឹងដូចថាកន្លែងនេះខ្ញុំដូចថាលើកនេះសម្ដីថ្ងៃនេះគឺថាសម្ដីចំពោះខ្ញុំផ្ទាល់ខ្ញុំលើកមុនខ្ញុំគឺនិយាយតាមក្រុមហ៊ុនដៃគូគឺក្រុមជូលៀងក្រុមដែលគាត់អះអាងគាត់ថាអញ្ចឹងខ្ញុំដែលវាមិនសូវចេះដែរខ្ញុំចេះតែតាមគេតែលើកនេះខ្ញុំបានចេះហើយដូចថាចង់និយាយថាយើងបានតស៊ូ5ខែយើងមានបទពិសោធន៍ច្បាស់លាស់ហើយយើងធ្វើបានត្រឹមត្រូវចាលោកជំទាវសម្រាប់ទិសដៅទៅថ្ងៃខាងមុខថាតើលោកជំទាវមានគម្រោងនឹងបង្កើតក៏ដូចជាផលិតអ្វីដែលថ្មីទៀតដែរទេតាក់ទងទៅនឹងរថយន្តអង្គរនេះចាចំណុចនេះដូចថាក្នុងនាមខ្ញុំតាំងខ្លួនជាពាណិជ្ជករមួយរូបគឺថា
មិនរៀថយនឹងការរស់ស៊ីអញ្ចឹងទឹកដៅខ្ញុំមានការដូចខ្ញុំបានជម្រាបកន្លងមកថាជីវិតខ្ញុំលុបលុននឹងការរស់ស៊ីអញ្ចឹងមហិច្ឆតានៃការរស់ស៊ីគឺវាមិនមានថ្ងៃដូចថាឲ្យអខានថាឲ្យខ្ញុំផ្អាកឈប់កដាលទីដូចថាខ្ញុំនឹងពង្រីកមុខរបរថែមទៀតហើយថ្មីនេះខ្ញុំគិតថាថ្ងៃ7មករាហ្នឹងខ្ញុំរៀបចំសម្ពោធពីកន្លែងទី1គឺខ្ញុំរៀបចំសម្ពោធស្ថានីយ៍ប្រេងនិងក្រុងរណបរបស់ខ្ញុំមួយហើយនឹងសួនលក់ដើមឈើចាព្រោះឥឡូវនេះខ្ញុំបង្កើតជាទីផ្សារមួយលក់ដើមឈើគ្រប់មុខមានតាំងវាថាបងប្អូនចង់ទៅទិញដើមឈើសម្រាប់ដាំឬក៏សួនរៀបចំសួនផ្កាអីមិនបាច់ដើរទៅគ្រប់កន្លែងព្រោះកន្លងមកច្រើនទៅត្នេះផងទៅត្នោះផងអញ្ចឹងខ្ញុំកំពុងរៀបចំធ្វើទីផ្សារមួយសម្រាប់លក់ដើមឈើនឹងចាដូចថាយើងទៅជាផ្សារដល័តដើមឈើមួយដូចថាកណាគេចង់ទិញដើមឈើអីគេទៅតែព្រែកហូរហ្នឹងគឺមានគ្រប់មុខមានប្រហែលជា300មុខចាតែដល់វិច័យដំរៀបវាមិនតាន់ទៅ7មករានេះសម្ពោធបានបង្ហាញតែរថយន្តអង្គរមួយអញ្ចឹងប្រហែលជាកន្លែងខ្ញុំនឹងរៀបចំទៅបន្តទៀតចាអញ្ចឹងគាត់និយាយថាទិសដៅមហិច្ឆតានៃការរស់ស៊ីខ្ញុំពង្រីកមុខរបរថែមទៀតដូចថាចិត្តតែឃើញមុខរបរមកចាធ្វើម៉េចមុខរបរហ្នឹងគឺយើងធ្វើដើម្បីរួមចំណែកគ្រប់វិស័យទាំងអស់ទាំងវិស័យឧស្សាហកម្មវិស័យទេសចរវិស័យពាណិជ្ជកម្មវិស័យអប់រំនិងវិស័យផ្សេងទៀតដែលយើងអាចទៅបានចាសូមអរគុណលោកជំទាវភ្ជាប់ជាមួយនឹងថ្ងៃទី7មករានេះផងដែរដែលជាថ្ងៃដែលបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបានរួចផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតហើយនេះខ្ញុំចង់ដឹងថាក្នុងនាមលោកជំទាវជាអ្នកជំនួញស្ត្រីដ៏ឆ្នើមមួយរូបនៅក្នុងប្រទេសកម្ពុជាថាតើកន្លងមកលោកជំទាវបានកសាងនូវសមិទ្ធផលសំខាន់អ្វីខ្លះជួយទៅដល់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននោះចាចំណុចទៅនឹងខ្ញុំដូចបានជាជំរាបដែរថាក្រោយពីការដែលយើងរស់ស៊ីមានបានយើងក៏មិនភ្លេចនឹងការរួមចំណែកជាមួយរាជរដ្ឋាភិបាលដែរគឺក្នុងនោះខ្ញុំបានរួមចំណែកជួយរាជរដ្ឋាភិបាលបានច្រើនតាមកម្រិតដែលខ្ញុំមានគឺថាដូចថាយើងបានរួមចំណែកមួយផ្នែកខាងវិស័យពុទ្ធសាសនានិងវិស័យអប់រំចាហើយថ្មីនេះកំពុងតែរៀបចំកសាងបន្ថែមទៀតដើម្បីរួមចំណែកជាមួយរាជរដ្ឋាភិបាលហើយជាពិសេសជាងនេះគឺខ្ញុំបានរួមចំណែកកាត់បន្ថយនៅភាពក្រីក្រមួយផ្នែកទៅគឺក្រុមហ៊ុនខ្ញុំបានសាងសង់រោងចក្រនិងសាងសង់ភោជនីយដ្ឋានជាច្រើនហើយយើងកំពុងតែត្រូវការរើសកម្មកររាប់ពាន់នាក់ដើម្បីមកធ្វើការនៅរោងចក្រយើងអញ្ចឹងខ្ញុំយល់ថាចំណុចនេះគឺខ្ញុំរួមចំណែកជាមួយរាជរដ្ឋាភិបាលយើងបានមួយផ្នែកទៅដែរដូចថារួមចំណែកในការកាត់បន្ថយនៅពលកម្មនៅចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសចាចំណុចនេះដែរយើងខ្ញុំសូមអំពាវនាវដល់បងប្អូនដែលកំពុងមើលទូទស្សន៍ CNC ចង់ជម្រាបដែរថារោងចក្ររបស់យើងខ្ញុំនៅតាមបណ្ដោយផ្លូវជាតិលេខ2នៅក្នុងឃុំព្រែកហូរស្រុកតាខ្មៅខេត្តកណ្ដាលនឹងកំពុងត្រូវការរើសកម្មករជាច្រើនគឺកម្មករផ្នែករោងចក្រប្រហែលជា 3000 នាក់ហើយពិសេសជាងនោះទៀតគឺកម្មករផ្នែកដាំដុះដើមឈើពួកខ្ញុំកំពុងតែរៀបចំសួនសម្រាប់ដាំដុះដើមឈើលក់ដើមឈើហ្នឹងគឺយើងត្រូវការដូចថាបើយើងអត់មានបច្ចេកវិទ្យាខាងកាត់ដេរទេយើងចេះតែថែទាំដើមឈើគឺខ្ញុំត្រូវការប្រហែលជា300នាក់អញ្ចឹងបើសិនជាមានបងប្អូនដែលអត់ការងារធ្វើសូមគុំតាក់ទើឆាប់មកតំណែងតំណងជាមួយក្រុមហ៊ុននៅខ្ញុំនៅផ្លូវជាតិលេខ2នៅភូមិព្រែកហូរហ្នឹងគឺទៅដល់តំណងឃើញហើយរោងចក្រនៅទីនោះចាហើយនឹងយើងត្រូវការរើសជាបន្តហ្នឹងប្រហែលជា300នាក់សម្រាប់អ្នកទៅធ្វើដាំដុះដើមឈើចាហើយនៅក្នុងនោះ3000នាក់ដែលធ្វើការនៅរោងចក្រកាត់ដេរហ្នឹងគឺក៏ត្រូវរើសបញ្ញាប់ដែរអញ្ចឹងសូមទៅចុះឈ្មោះឲ្យបានឆាប់ពួកក្នុងហ្នឹងតាមដៃគូដែលគាត់សហការជាមួយខ្ញុំដែលធ្វើរោងចក្រហ្នឹងគឺគាត់ផ្ដល់ប្រាក់ខែក្នុងម្នាក់ហ្នឹង$140ក្នុងមួយខែអញ្ចឹងមិនទាន់គិតពីប្រាក់បូកម៉ោងបន្ថែមទេហើយរោងចក្រកន្លែងរបស់យើងខ្ញុំនេះហ្នឹងគឺមានអាគារស្នាក់នៅសម្រាប់បុគ្គលិកសម្រាប់កម្មករស្នាក់នៅឬថាបើសិនជាអ្នកដែលមកពីឆ្ងាយគឺមិនបាច់ជួលផ្ទះគេនៅទេគឺយើងបានធ្វើអាគារស្នាក់នៅសម្រាប់កម្មករចាអញ្ចឹងបើសិនជាមានការអីឆាប់បញ្ញាប់រូតរះមកតាក់ទងតំណែងធ្វើការតំណែងជាមួយពួកយើងចា
ចុងក្រោយនេះខ្ញុំសូមភ្ជាប់សំណួរតាក់ទងទៅនឹងរថយន្តអង្គរវិញចង់ឲ្យលោកជំទាវមានប្រសាសន៍ថាតើរថយន្តអង្គរមានលក្ខណៈពិសេសត្រង់ចំណុចណាខ្លះដែរចាសូមជិញរថយន្តអង្គរយើងនឹងបើនិយាយត្រឡប់មកវិញថារថយន្តអង្គរនឹងយើងជឿតាមដៃគូយើងនឹងថាយើងធ្វើតនលក់ឆ្នាំទុនសាយឆ្នាំ2012ណាមុនឆ្នាំទុនសាយចាអញ្ចឹងបានយើងធ្វើរថយន្តនឹងជារំនាំដូចរូបទន្សាយអញ្ចឹងកណាយើងចង់បើកទ្វាររថយន្តយើងគឺដាក់តែមេដៃអញ្ចឹងគឺបើកទ្វារបានចាហើយបើកទ្វារគឺយើងបើកឡើងលើដូចស្លឹកត្រចៀកទន្សាយអញ្ចឹងចាហើយពេលដែលយើងកំពុងតែបើកហ្នឹងយើងចង់បិទទ្វារចិត្តក៏បានបើយើងមិនចង់បិទទ្វារចិត្តទេយើងចុចយើងដាក់តែមេដៃចុចកុងតាក់ហ្នឹងទ្វារនឹងវាធ្វើចលនាបើកឲ្យយើងឃើញរាងសង្ហាររបស់អ្នកអង្គុយជិះនៅក្នុងរថយន្តហ្នឹងចាហើយពិសេសជាងនេះទៅទៀតគឺថារថយន្តហ្នឹងមិនមែនដោយការដែលគាត់លោកផលិតគាត់ផលិតអាពណ៌លឿងមុនទេពណ៌លឿងមុនបើថាច្អល់ដៃថាបើកទ្វារបើកបានតែម្នាក់គាត់ទេហើយបើសិនជាអ្នកផ្សេងចង់បើកតើគាត់មកតោងដៃយើងមិនយើងបើកបានតែដោយឡែករថយន្តអង្គរ2013នេះគឺយើងអាចមានសិទ្ធិបើកបាន60នាក់ប៉ុន្តែ60នាក់ហ្នឹងគាត់តែយកមេដៃហ្នឹងមកស្កេនទាំង60ហ្នឹងបានគេស្គាល់មេដៃហ្នឹងបើខុសមេដៃ60នាក់ដែលយើងស្កេនហ្នឹងគឺអ្នកផ្សេងមិនអាចបើកបានទេអញ្ចឹងលក្ខណៈពិសេសរបស់វាគឺមានច្រើនជាងនឹងទៀតចាអញ្ចឹងបើសិនជាបងប្អូនឬមួយក៏ទស្សនិកជនដែលចង់ជ្រាបមេត្តាកុំអល់ឯកអញ្ជើញមកមើលទៅគឺខ្ញុំបើកបង្ហាញនៅស្នាក់ការរបស់ខ្ញុំនេះក្រុមហ៊ុនហេងអភិវឌ្ឍនៅជាប់លបងសាលារាជធានីភ្នំពេញផ្លូវមនីវងនឹងចាគឺយើងចាប់បើកបង្ហាញពីថ្ងៃនេះតទៅ7មករាចា2013ចាចា៎នេះខ្ញុំសូមថ្លែងអំណរគុណចំពោះលោកជំទាវដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់កិច្ចសម្ភាសសម្រាប់កម្មវិធីព័ត៌មានរបស់ប៉ុស្តិ៍ព័ត៌មាន CNC ចា៎ទស្សនិកជនជាទីមេត្រីកិច្ចសម្ភាសរវាងនាងខ្ញុំជាមួយលោកជំទាវអុកញ៉ាសៀងច័ន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍបានឈានចូលមកដល់ទីបញ្ចប់ហើយចា៎ហើយជាបន្តសូមគោរពអញ្ជើញលោកអ្នកនាងទស្សនាកម្មវិធីផ្សេងៗទៀតរបស់ CNC